ធ្វើយ៉ាងណាដើម្បីកុំឲ្យមានសត្វល្អិតហ្នឹងគឺបំផ្លាញទៅលើដំណាំរបស់កសិករតើគ្រូមានជីវវិធីសាស្ត្រអីខ្លះដើម្បីធ្វើការជួយរំលែកនៅក្នុងកម្មវិធីនេះពេលនេះបាទ វិធីសាស្ត្រ 3 សម្រាប់បែងចែកវាដូចថាបើសិនជាកសិករយើងគាត់ដាំជាលក្ខណៈទ្រង់ទ្រាយតូចទេសម្រាប់គ្រួសារគឺយើងគ្រប់គ្រងសត្វល្អិតបែបធម្មជាតិរបស់យើងបានបើសិនជាយើងដាំជាទ្រង់ទ្រាយមធ្យមឬក៏ទៅខ្នាតធំទៅហើយយើងត្រូវគ្រប់គ្រងវាបែបលក្ខណៈគីមីសាស្ត្រដើម្បីបញ្ជាការទន្ទ្រានដល់ដំណាំរបស់យើងឲ្យវាខូចដល់សេដ្ឋកិច្ចរបស់យើងបាទ អញ្ចឹងប៉ុន្តែខ្ញុំចង់ប្រាប់ថាប្រជាជនក្រលរងថ្ងៃគាត់តែងតែជួបប្រទះនៅបញ្ហាប្រើប្រាស់ថ្នាំហ្នឹងសង្កត់មិនសូវបានយកចិត្តទុកដាក់ទៅលើកញ្ចប់ថ្នាំឬមួយក៏ត្រាម៉ាករបស់គេដែលគេដាក់មកក្នុងសម្បកកញ្ចប់ហ្នឹងគេប្រើប្រាស់យ៉ាងដូចម្ដេចបាទជួនកាលថ្នាំខ្លះគេប្រើប្រាស់ជាលក្ខណៈដូចថាទុកវាឲ្យបានមួយអាទិត្យសិន ចាំយកផលិតផលហ្នឹងទៅទីផ្សារព្រោះអីវាជាវាជាថ្នាំដែលវាមានផលប៉ះពាល់ទៅលើការបញ្ជ្រាបចូលទៅក្នុងសម្បកផលិតផលរបស់យើងសម្បកស្លឹករុក្ខជាតិអីហ្នឹងបាទបែបជ្រាបចូល បាទអញ្ចឹងលោកគ្រូអាចជួយបញ្ជាក់បន្ថែមថានៅពេលដែលបងប្អូនកសិករគាត់ប្រើថ្នាំទៅលើដំណាំស្រូវហើយតើក្នុងរយៈពេលប៉ុន្មានថ្ងៃ ដែលសារធាតុគាត់ប្រើទៅលើដំណាំដើម្បីសម្រាប់សត្វឥតហ្នឹងវាអស់សារធាតុហើយយើងអាចប្រមូលផលដើម្បីយកទៅលក់ដូរក្នុងទីផ្សារបានបាទតើរយៈពេលប្រហែលថ្ងៃដែលយើងអាចថាចាប់ពីពេលបាញ់នៅពេលយើងប្រមូលផលយកទៅលក់ទីផ្សារតើរយៈពេលប្រហែលថ្ងៃដែលគាត់អាចប្រមូលផលហើយសារធាតុថ្នាំហ្នឹងគឺវានឹងរលាយសាបសូន្យមិនថាវាអត់មានទៅលើដំណាំគ្រូបាទបាទនិយាយដល់ឡៃគឺបើសិនជាលើស្រូវគេមិនសូវជាចាប់អារម្មណ៍ទៅលើការបញ្ជាពេ
ត្រង់ដំណាំបន្លែបន្លែហើយនឹងដំណាំផ្លែឈើមួយចំនួនភាគច្រើនគឺនៅក្នុងឆ្នាំសម្រាប់សលិតគេឲ្យរយៈពេលពញាពេលនៃការបាញ់ហើយតលទុកមួយអាទិត្យនឹងយ៉ាងយូរមួយអាទិត្យចាំយកទៅលក់នៅលើទីផ្សារឲ្យឆ្នាំនោះវារំសាយចេញពីសម្បករបស់ផ្លែឈើឬក៏រុក្ខជាតិដែលយើងញ៉ាំហ្នឹងតែបើចំពោះស្រូវគេអត់បាននិយាយរឿងពញាពេលនៃការលក់ផលិតផលស្រូវនឹងទេពីព្រោះអីស្រូវភាគច្រើនគឺគាត់តែជាឆ្នាំដើម្បីជួយឲ្យស្រូវនោះលូតលាស់បានល្អហើយនឹងក្របធ្ងន់ហើយភ្លឺស្អាតរលោងហើយវាមានសម្បកវាក្រាស់ដល់ពេលយើងយកទៅចូលក្នុងរោម៉ាស៊ីនវាបកបកវាអីអស់ហើយចឹងអត់សូវជាប៉ះពាល់ទេតែបើរុក្ខជាតិហូបផ្លែហើយនឹងដំណាំបន្លែនេះដូចជាតសក់ដូចជាពេញប៉ោះអីម្ទេសផ្លោកអីនេះគឺជាគ្រោះថ្នាក់បាទអញ្ចឹងសូមបញ្ជាកសិករយើងប្រយ័ត្នរឿងហ្នឹងបាទបាទអញ្ចឹងយើងនិយាយជារួមថានៅពេលដែលបងប្អូនយើងក៏បាញ់ថ្នាំប្រភេទសម្រាប់សត្វល្អិតផ្សេងៗទៅលើដំណាំចាស់គឺយើងនិយាយពីបន្លែតែម្ដងអញ្ចឹងរយៈពេលដែលបងប្អូនយើងគួរប្រមូលផលវាបាញ់ហើយគឺជាពេលជាងមួយអាទិត្យទៅដើម្បីឲ្យសារធាតុថ្នាំហ្នឹងវាបន្សាបប៉ុន្តែពេលខ្លះអត់ទេបងប្អូនមួយចំនួនខ្លះគាត់បាញ់ហើយបាទអាចពី3ថ្ងៃគាត់យកទៅទីផ្សារអញ្ចឹងអាបញ្ហាទាំងនេះវាអាចប៉ះពាល់បាទប៉ះពាល់ទៅលើបងប្អូនគាត់បរិភោគពិសេសបងប្អូនខ្លះគាត់បានលៀនសម្បត្តិបានត្រឹមត្រូវអញ្ចឹងអាសារធាតុពុលដែលនៅតាមក្នុងបន្លែហ្នឹងវាអត់អស់អញ្ចឹងដល់ពេលគាត់បរិភោគទៅបាទអាចមានបញ្ហាដូចជារាករូសអីជាដើមនឹងជាបញ្ហាអញ្ចឹងដោយគ្រូបានជម្រាបជូនថាបងប្អូនយើងយកល្អបាទនៅពេលដែលយើងបាញ់ឆ្នាំសត្វល្អិតហើយយើងគួរតែបាទទុកអរយាពេលយាពេលជាងមួយសប្តាហ៍ប្រហែលជាង7ថ្ងៃហ្នឹងទើបយើងប្រមូលផលធ្វើឲ្យសារធាតុហ្នឹងបើថាវាហើវារលីអស់ទៅយើងអាចបាទយកទៅប្រើប្រាស់លក់ទីផ្សារយើងអាចបរិភោគបានប៉ុន្តែក្នុងការបរិភោគបងប្អូនគួរតែមានការអនុវត្តអនាម័យបាទជាមួយនឹងការលាងសម្អាតបន្លែបង្ការហ្នឹងគឺឲ្យបានស្អាតបាទជៀសវាងបាទយកទៅភ្លាមបាទជូតជូតហើយញ៉ាំអានឹងបើសិនជាមានចិត្តពលនៅតាមម្លែហ្នឹងវាអាចមានបញ្ហាបច្ចុប្បន្នដូចបាទជំរាបជូនថាមានការរាករូសចុកពោះនឹងចំណើមបាទចង់សួរលោកគ្រូបន្ថែមបាទតាកតងទៅនឹងផ្នែកការបរិស្ថានវិញបាទជាមួយនឹងការប្រើប្រាស់ថ្នាំបាទប្រភេទថ្នាំកសិកម្មហ្នឹងតើវាប៉ះពាល់ទៅលើបរិស្ថានយ៉ាងម៉េចខ្លះបាទសូមលោកគ្រូជួយបកស្រាយក្នុងចំណុចនេះដើម្បីបងប្អូនយើងក៏បានយល់ហើយក៏ដូចជាចូលរួមក្នុងការអនុវត្តទាំងអស់គ្នាបាទខ្ញុំសូមបកស្រាយរឿងការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិត
ឬក៏ហៅថាថ្នាំគីមីពុលនេះវាប៉ះពាល់ដល់វិស័យបរិស្ថានយើងនៅត្រង់ថាវាប៉ះពាល់ដោយប្រយោលនិងប៉ះពាល់ដោយផ្ទាល់ទី1ការប៉ះពាល់ប្រយោលហ្នឹងគឺធ្វើឲ្យថ្នាំសម្លាប់សត្វល្អិតហ្នឹងវាជ្រាបចូលទៅក្នុងរុក្ខជាតិឬក៏បន្លែបង្ការដែលយើងញ៉ាំហ្នឹងវាខូចសុខភាពរបស់យើងអញ្ចឹងខូចបរិស្ថានតាមបែបបញ្ជ្រាបខែរប្រយោលអញ្ចឹងមួយទៀតគឺប្រយោលបែបវាបានវាជ្រាបចូលទៅក្នុងបរិយាកាសហើយវាធ្វើឲ្យខ្យល់ឱកាសរបស់យើងដែលយើងដកដង្ហើមហ្នឹងគឺយើងមានជំងឺផ្លូវដង្ហើមបាទហើយយើងស្រូបយកជាតិគីមីដែលវាភាយចេញទៅជ្រាបតិចចូលទៅក្នុងបរិយាកាសហ្នឹងតែបើប៉ះពាល់បរិស្ថានផ្ទាល់វិញគឺពេលណាដែលយើងបាញ់ហើយយើងសង្កេតឃើញមានសត្វល្អិតដែលមានប្រយោជន៍មួយចំនួនដែលយើងមិនត្រូវសម្លាប់វាទេប៉ុន្តែវាងាប់អស់ពីក្នុងស្រែចម្ការរបស់យើងបាទហ្នឹងហើយគឺជាសត្វល្អិតដែលជួយយើងបើមិនដូច្នេះយើងមិនប្រើថ្នាំក៏វាអាចជួយការពារសត្វល្អិតយើងបានដែរដូចជាពីងពីងជីងចក់កង្កែបអីជាដើមបាទហ្នឹងហើយគឺជាការប៉ះពាល់ផ្ទាល់មួយទៀតគឺប៉ះពាល់ផ្ទាល់បែបប្រជាកសិករមួយចំនួនគាត់យកថ្នាំទៅប្រើប្រាស់គាត់អត់បានគិតអំពីការពាក់ស្រោមដៃពាក់ម៉ាស់ឲ្យជិតអីអាវភ្លៀងឬក៏បញ្ជើងកវែងអីទេប៉ះពាល់ផ្ទាល់ដោយគាត់ប្រើប្រាស់ហើយគាត់មានជំងឺអាឡែកហ្ស៊ីគាត់អស់នឹងហើអស់គាត់អស់កម្លាំងលិតល្ហៃហើយគាត់ងុយសម្រានបន្ទាប់ពីគាត់បាញ់ហើយពីធុង3ធុងអីចឹងណាគាត់ងុយហើយអ្នកខ្លះទៀតគាត់មានដល់ថាមិនអីទេពេលដែលយើងបាញ់យើងត្រូវជក់បរិយបាទជក់បរិយផងបាញ់ផងទៅដើម្បីវាជួយបន្លប់តាមពិតនោះគឺការគ្រោះថ្នាក់បំផុតសម្រាប់ប្រជាកសិករមួយចំនួនដែលបានគិតឃើញអញ្ចឹងបាទមួយទៀតគាត់ថាគាត់មិនចេះជក់វិរ័យបរិយឬភាសាបរិយទេគាត់ញ៉ាំស្ករក្របបាទគឺបាញ់ថ្នាំបណ្ដាញ៉ាំស្ករក្របបណ្ដានឹងក៏កាត់បន្ថយតាមពិតមិនមែនកាត់បន្ថយទេគឺញើសរបស់យើងនឹងវាចេញមកជ្រាបចូលជាមួយនឹងថ្នាំសម្រាប់ដែលយើងកំពប់ហ៊ីអេប្លាអាវហ្នឹងណាវាធ្វើឲ្យប៉ះពាល់ផ្ទាល់ដល់ខ្លួនយើងអ្នកប្រើប្រាស់ហ្នឹងតែម្ដងហ្នឹងហើយប៉ះពាល់ផ្ទាល់ហើយបាទបាទមានដីស្រែមួយនៅជិតភូមិបាទប៉ុន្តែគាត់ប្រើប្រាស់ថ្នាំហ្នឹងបាញ់ទៅលើស្រែរបស់គាត់ទេតើចំពោះផលប៉ះពាល់សម្រាប់បងប្អូននៅជីវរដ្ឋនៅក្បែរហ្នឹងតើវាមានផលប៉ះពាល់យ៉ាងណាខ្លះដែរគ្រូបាទបាទអាហ្នឹងគឺវាមិនអាចជៀសផុតទេគឺការប្រើប្រាស់ថ្នាំពុលចំពោះអ្នកដែលប្រើប្រាស់ជាមួយនឹងអ្នកដែលទទួលផលពីការប្រើប្រាស់ថ្នាំហ្នឹងជាពិសេសគឺអ្នកចិត្តខាងហ្នឹងដូចយើងមើលតែអ្នកជក់បរិយហើយនឹងអ្នកដែលមិនជក់បរិយបាទបាទអញ្ចឹងអ្នកដែលនៅចិត្តអ្នកជក់បរិយក៏បានទទួលនូវផ្សែងដែរអញ្ចឹងយើងមើលឃើញប៉ុន្តែសម្រាប់ថ្នាំសម្រាប់សត្វល្អិតវិញពេលគាត់បាញ់យើងមានអារម្មណ៍ថាធំក្លិនហើយធំក្លិនជះមកលើភូមិកោយើងអញ្ចឹងយើងមានវិធីសាស្ត្រមួយពេលដែលយើងបាញ់យើងត្រូវកសិករគួរតែមានវិធីសាស្ត្រប្រើប្រាស់ថ្នាំហ្នឹងឲ្យមានប្រសិទ្ធភាពតាមរយៈកញ្ចប់គេសរសេរថាគួរប្រើប្រាស់នៅពេលណាបាទប្រើប្រាស់ថ្នាំនៅពេលល្ងាចឬក៏ពេលព្រឹកធ្វើម៉េចយើងការពារផុតសម្រាប់អ្នកប្រើប្រាស់ថ្នាំសន្លឹកផ្ទាល់ហ្នឹងអ្នកដែលបាញ់ថ្នាំហ្នឹងគឺយើងត្រូវការពារខ្លួនយើងជាពិសេសអាយុជីវិតយើងគឺសំខាន់ណាស់ចឹងបើប្រជាកសិករគិតតែថាងបាញ់ស្មៅណាក៏បានមិនអាចទេពីពួកអីនៅក្នុងថ្នាំគេបានបញ្ជាក់ឲ្យថាថ្នាំនោះមានប្រភេទវាបើប្រភេទគេថាដាក់ថាបាញ់ម៉ោងចាប់ពីម៉ោង4ដល់ម៉ោង6គឺយើងបាញ់ម៉ោង4ម៉ោង6ល្ងាចហ្នឹងទៅព្រោះអីវាជារយៈពេលនៃក្របថ្នាំហ្នឹងវាអត់ធ្វើប្រតិកម្មជាមួយនឹងព្រះអាទិត្យទេចឹងបើមិនដូច្នេះយើងនៅតែថាងមិនអីទេចាំបាញ់ទៅពេលតនេបានអញ្ចឹងវាខុសបច្ចេកទេសទាំងមុននឹងខុសបច្ចេកទេសធ្វើឲ្យថ្នាំហ្នឹងវាអត់ប្រសិទ្ធភាពហើយខូចសុខភាពខ្លួនឯងទៀតដោយសារយើងមិនបានប្រុងប្រយ័ត្នទៅបាញ់ថ្នាំអត់បានរើសពេលវេលានេះឯងមួយទៀតគឺយើងត្រូវធ្វើម៉េចដើម្បីជៀសផុតពីការពុលយើងហ្នឹងគឺយើងត្រូវពាក់ម៉ាស់ពាក់មួកហើយនឹងអាវដៃវែងហើយបើជើងក៏វែងឲ្យបានត្រឹមត្រូវតាមអ្វីដែលគេបានសរសេរក្នុងសំបកកញ្ចប់ហ្នឹងហើយគឺគូររូបដាក់ឲ្យយើងទៀតហើយគេមានស្លាកសញ្ញាគេសម្រាប់ថ្នាំសម្រាប់សត្វល្អិតគេមានស្លាកសញ្ញាគេមាន3ពណ៌
វាមានពណ៌លឿងពណ៌ខៀវនិងពណ៌ក្រហមអញ្ចឹងបើផ្លាកសញ្ញាដែលគេដាក់ថាសញ្ញាក្បាលខ្មោចហើយរៀងពណ៌ក្រហមទៀតនៅនឹងឆ្នូតខាងក្រោមនៃដបហ្នឹងអញ្ចឹងយើងគួរតែប្រយ័ត្នមែនទេនៅនឹងឆ្នាំហ្នឹងប្រយ័ត្នខ្ពស់បំផុតតែបើឆ្នាំនោះមានជាតិមានសម្បកវានៅក្នុងវ័នវិញដាក់ពណ៌លឿងហើយគេមិនសូវជាដាក់ក្បាក់សញ្ញាក្បាលខ្មោចទេគាត់ដាក់សញ្ញាខ្វែងខ្វែងសម្រាប់សัตว์នេះសัตว์នេះប្រភេទសัตว์ឈាមក្តៅប្រភេទសัตว์ឈាមត្រជាក់អីជាដើមអញ្ចឹងគេគូររូបឲ្យយើងមើលទៀតណាបាទដោយសារថាគេខ្លាចយើងនឹងអាចបានផលិតមើលដល់ហ្នឹងមួយទៀតគឺសម្បកកញ្ចប់ថ្នាំឬក៏ដបថ្នាំសម្រាប់សัตว์ខ្លះគេទៅគេគូឬក៏គេបិទរូបមកពណ៌ខៀវបៃតងនឹងមានន័យថាថ្នាំដែលមិនសូវជាប៉ះពាល់ដល់បរិស្ថានទេអាចថាមិនមែនថាមិនប៉ះពាល់មិនសូវពុលទេគឺថាថ្នាំនោះគឺបានកំណត់ថាវាជាប្រភេទថ្នាំពុលប្រភេទស្រាលបាទគេហៅថាថ្នាំគេហៅថាថ្នាំលាយជីវសាស្ត្រខ្លះក្នុងហ្នឹងបាទមិនមែនជាគីមីសុទ្ធសាធនោះទេបាទការទុកដាក់នៅកាកសំណល់ដែលសល់ពីប្រការប្រើប្រាស់ថ្នាំគីមីពុលកសិកម្មហ្នឹងយកទៅទុកឲ្យណាបាទអញ្ចឹងគឺបើតាមក្បួនខ្នាតឬក៏ខាងឯកសាររបស់ក្រសួងបរិស្ថានបានប្រាប់យើងឲ្យយើងទុកដាក់កាកសំណល់ហ្នឹងតាមរបៀបហៅថាកែច្នៃរបៀបយកទៅកប់ចោលបាទឬក៏យកទុកឲ្យឆ្ងាយពីកន្លែងដែលមានភពមនុស្សឬក៏សត្វចិញ្ចឹមបើភពក្មេងភពក្មេងកន្លែងក្មេងលេងហើយនឹងកន្លែងសត្វចិញ្ចឹមបាទបាទភាគច្រើនជាកសិករយើងក៏តែងតែធ្វើប្រហែសរឿងកាន់សម្បកថ្នាំហើយនឹងដបថ្នាំហ្នឹងតែគាត់ប្រើហើយគាត់បោះចូលបន្លាយបាទបោះចូលបន្លាយអញ្ចឹងវាធ្វើឲ្យកខ្វក់ដល់ទឹករបស់យើងប្រើប្រាស់នោះហើយនឹងហើយគឺជាផលប៉ះពាល់ដែលខ្ញុំនិយាយពីមុនថាប៉ះពាល់ដល់ដោយផ្ទាល់ទៀតបាទហ្នឹងក៏ដោយផ្ទាល់ហើយគឺគាត់បោះសបកថ្នាំទៅជួនកាលមូលករោបមិនតាន់ចិត្តល្អវាធ្វើឲ្យហៀកពប់ថ្នាំហ្នឹងអាត្រីគ្នាកំពុងតែពងនៅក្នុងសបកដូចជាត្រីកធោត្រីក្រាញ់នៅក្នុងបឹងហ្នឹងងាប់ទៅទេអញ្ចឹងដោយងាប់ដោយមិនដឹងថាមូលហេតុអីតាមពិតគឺជាកាកថ្នាំដែលយើងសេះសល់ពីករោបហ្នឹងដែលវាហៀតាមដបដណ្ដែតភ្លុងភ្លុងហ្នឹងវាងាប់ដល់គ្នាដែលនេះហ្នឹងប៉ះពាល់ប្រចោលបាទប៉ះពាល់ផ្ទាល់ណាប៉ះពាល់ប្រយោលទៀតអាសัตว์កុកអីព្រៀបឯណានោះមកស៊ីអាត្រីដែលពុលដោយពុលដោយឆ្នាំយើងហ្នឹងគឺងាប់តង់ទី2ទៀតហ្នឹងប៉ះពាល់ប្រយោលបាទគ្នាស៊ីទៅមិនដឹងអាត្រីហ្នឹងងាប់ដោយសារអីងាប់ដោយសារឆ្នាំពុលអញ្ចឹងវាក៏ងាប់បន្តគ្នាបាទនេះគឺជាបញ្ហាមួយដែលកើតឡើងក្នុងសង្គមខ្មែរយើងជាពិសេសគឺកសិករខ្មែរយើងមួយចំនួនធំដែលគាត់អត់បានគិតថាអានឹងវាជារឿងធំទេគាត់រឿងថាកពេកកប៉ុងគាត់បោះតាពីរួយទៅពីដៃអញ្ចឹងអ្វីដែលបទពិសោធន៍ការរៀនរបស់ខ្ញុំគឺគេឲ្យយើងនឹងទុកដាក់កាកសំណល់នឹងឲ្យមានរបៀបរៀបរយទី1យើងអាចយកវាមកកែច្នៃឡើងវិញជារបស់ប្រើប្រាស់បើសិនជាដបនោះឬក៏នេះវាមិនសូវជាមានជាតិពុលអីដូចវ៉ាន់ពណ៌ខៀវតែបើវ៉ាន់នឹងពណ៌ក្រហមហើយគឺដាច់ខាតអត់អាចយកមកកែច្នៃធ្វើជារបស់ប្រើប្រាស់អីវិញទេកុំមកស្ដាយបាទគេយកទៅកប់ចោលនៅឲ្យជ្រៅក្នុងដីហ៎បាទហើយនឹងយកទៅទុកនៅក្នុងបោសិនជាធុងសំរាមគេមាន3ប្រភេទបាទ3ប្រភេទគឺធុងសំរាមពណ៌ក្រហមដាក់ជាមួយអាពណ៌ក្រហមហ្នឹងទៅបើអីវាជារឿងគ្រោះថ្នាក់បាទនឹងវិធីសាស្ត្រគប់វិធីសាស្ត្រទុកចោលឲ្យមានរបៀបរៀបរយបាទជិះវៀងຕົកនៅកន្លែងដែលមានក្មេងគាត់ចង់បានកំប៉ុងនឹងឃើញរូបអីដែរគាត់យកទៅកាត់ធ្វើនេះធ្វើនោះអីអាហ្នឹងអត់បានទេគឺគ្រោះថ្នាក់ដល់ផ្លូវដង្ហើមកូនក្មេងដែលគ្មានកំប៉ុងលេងហ្នឹងបាទលេងប៉ះចំដបហ្នឹងបាទបាទមួយទៀតគ្រូខ្ញុំតែសង្កេតឃើញបាទបងប្អូនកសិករមួយចំនួនពេលខ្លះគាត់បាទដល់ពេលដែលគាត់ប្រើប្រាស់ថ្នាំហើយគាត់យកដូចជាសបកកំប៉ុងគាត់យកទៅដុតបាទតើចំពោះការដុតប្រភេទថ្នាំពុលកសិកម្មនេះបាទតើវាមានផលប៉ះពាល់ទៅដល់បរិស្ថានដែរឬក៏យ៉ាងណាគ្រូបាទសូមជួយពន្យល់នៅចំណុចនេះបន្តិចបាទបាទអូអានេះវាជារឿងប៉ះពាល់ធ្ងន់ធ្ងរមែនទែនពីព្រោះថាថ្នាំសម្រាប់សត្វល្អិតវាជាប្រភេទថ្នាំពុល
đẹp pol rồi thì hỏi hay đọp chùa cả sự cam nó có gì đọp đại về pol rồi bật hỏi gì đây chùa nó về đọt nghiêm nghiêm tới về pol này chẳng à pol nghiêm nghiêm đọp chùa cho mùi nâng pro tập cam cho mùi tật nam pol nó đọp bằng thiết à nâng can đặt ngôn mình tên này chẳng bằng thà ọt ai vô tật đọt bàn thì cứ dường vô từ vô tật tục nơi cái này nát đại miền vật tập hiệp công oi miền cả đọt ấy thắng ở đó là phật tế bị đại phật tử tiệt tới lên ấy phần thế ở bộ áp sai chiết bồ lưng về mình ai kịch phật tử nào đấy cứ về họ làng từ soi nhà ca về mình đa loại về bằng co để chỉ pleang acid máu tiệt là về là để pleang pleang acid để chia sẻ tay này về thắng pleang acid nó sẽ kê về thế thế tam phất pleang acid nó về bằng co bị cao sai bồ môi trường nuôn thông để dân bàn thờ sự cảm phiệp đột về tới bây giờ cọ coi nhà đồng bộ bộ đã phê liêng một đầu và xà máu à liêng mê đồng bốn dân tay để mình là rong bạch bỏ sân chỉ đa cắt liêng mê đồng bốn nóng nằm đẹp đặt xài bà sạch trầy với con à lẹ gì sẽ bảy ba trong tầm nọ tất liêng nóng con là mò hay không mê nóng ai là mò bên này anh nóng ngay gà đập liêng là xí tay bà mà vì mơ khơi to chẳng mong ra và phần tái nhận ra chạp ở đó mới thật liền xin đến toàn là trung trì thông tế ạc liền xin đến cư với thôi ơi bỏ sân chế độ chiệt với cư là mù sạc nâng miền làm bà và xuân chuyên sạc lục chiệt và bạc sạc bài mà nơi dẫn à lẽ gì là mò và nó chỉ phản hà đã đầy bóng phổn dương tài tài bà dưa khó bà đưa cho cô bạn xin được chung chân đó chúng nói tài dân và prạc nam kì mi bồn hay sắp bị sỏi, chẳng dừng đang tục ná, là tục là mấy là tập phật thì bị như thế, bữa nay tục nó có trai rô cái lạnh tục ở miền sáu tập hiệp bằng phật này, nãy khá là trong cả bọn nhóc tè khoát tàu trường yết chẳng có miền tè bài mới đại được lại, chẳng có vô bỏ nằm để nơi sài sỏi đọp sỏi nằm cả là đọp nữa, chưa được chua nằm tè bài nữa, ăn nó cross nặng mình tên và ai nãy khai tiết coi vô được chùa nè bài trung trụ quật à và đôi cả tháng anh nó phật đấy phật bị đáy rồi lại chùa nè trung trụ nè ngày chấn kia chúng nó trụ chấm chấm với đôi thòng hay che tạm mẹ rong mũi tha ai tạ đo đa được tiệp bài chuyện đầu tiệp bài đang ngày mẹ rong là chư có ba vần mục nó ngay cứ như chấm hai đại về phi màu to làm đó á tại dương ở ban chập rò mày chấn ca tục đại năm pol để soi bị ca prapra dương cua tay tục đạo vía đòi phải giặt phải dạy một phật cứ tròn thong pi bị tròn hơi vô được tục nơi cái lại để miên cho trên châu lõ hơi nơi cái lại để sự phát tập hiệp chẳng ai bị trung trên chăm sát nâng chẳng ai pi cái lại để dương tiệp bài để dương hay nâng không lên rút lên tơ vào tơ màu lại mà đông nâng ham tục đạo tận nâng và ai cứ ngay vì ní vì miền trong phùm dưỡng này trong phùm dưỡng miền miền trong là bón à miền trong là bón nữa chứ sao miền na tư lại nâng và chẳng ai vừa được tục là nâng tứ phần tới chứ tròn vì ở chọp bảy buồn tròn mà thoáng nâng mà hãy tục vì ở miền cho là ca là ó rồi bảy mọi tìm mũi còn mọi việc khôi quân tập hiệp tham nam nâng phóng thì pí cứ sự vật tập hiệp tập không may vì mình ai tự chẳng ngại tự đồ vô mà khơi nè nâng vô mà lên thế và nâng cứ vị thị giác tục đại nơi trong trong các bọn nhộp này tại bờ sinh chỉ tia dương miền cái lại tục đại trầm trớ dương đăng sắp với thay dương cua tục nơi cái lại khen cả sự cam bao dương và đại sự vật tập hiệp và sắp bao dương hãy dương đại tha dương cua tại miền sài nhà mùi được bệnh ở lớp dương miền bệnh ở trên năm đấy là bệnh ở xe hay mình lục mình chết ham pa pò là phải giặt cột thân ạ rưu mưu cò bạn không may được gặp thoải mái chứ sai như thế này có mọi từ lại nói với ai tục nằm là gì nuôi chẳng hết á và nó cứ bị thi sa mùi đài và